បាទសូមស្វាគមន៍ការវិលត្រឡប់មកកាន់កិច្ចសម្ភាសរវាងខ្ញុំបាទប្រាក់សុភ័ក្រជាមួយលោកពុយគៀដែលជាអ្នកឆ្លៃឆ្លងឲ្យទីភ្នាក់ងារព័ត៌មានខ្ជិលដូរបស់ជប៉ុនហើយថ្ងៃនេះយើងមានកិត្តិយសយ៉ាងធំធេងដោយលោកបានអញ្ជើញមកដល់ស្ទូឌីយោផ្ទាល់និងរំលេចចេញនៅប្រធានបទចំនួន3ដែលមើលទៅប្រធានបទធំគួរសមមិនដឹងថាពេលវេលារបស់យើងអនុគ្រោះបានចប់ប៉ុណ្ណានោះទេដោយសារពេលវេលារបស់យើងមានកំណត់ប្រធានបទធំ3នេះគឺថាផ្ដោតជាសំខាន់ទី1គឺបញ្ហាឧបទ្វីបកូរ៉េដោយសារតែចំណុចក្តៅនៅតែបន្តកើតមានឡើងនៅឡើយមិនទាន់បានស្ងប់ចុះនៅឡើយទេរហូតមកទល់ថ្ងៃនេះហើយចំណុចទី2គឺបញ្ហាសមុទ្រចិនភាគត្បូងក៏ជាចំណុចក្តៅដែរហើយចំណុចទី3ដែលជាចំណុចចុងក្រោយដោយសារតែបណ្ដាញផ្សព្វផ្សាយព័ត៌មានធំៗដូចជាទីភ្នាក់ងារព័ត៌មាន AP Reuters ជាដើមនៅថ្ងៃនេះបានរំលេចចេញយ៉ាងច្រើននៅ background គឺសាវតារបស់លោកជំទាវទី1ពលគឺលោកស្រីពីងលីយ៉ុនបាទដែលជាភរិយាទី1របស់លោកប្រធានាធិបតីចិនស៊ីជីនពីងហាក់បីដូចជាតារានកំពុងតែរះថាតើមូលហេតុអ្វីបានជារំលេចចេញច្រើនម្លេះតើមានហេតុផលអ្វីនៅពីក្រោយបាទអញ្ចឹងមិនឲ្យខាត់ពេលយូរទេខ្ញុំបាទសូមជម្រាបសួរលោកពុយគៀជម្រាបសួរបាទដើម្បីកុំឲ្យខាត់ពេលខ្ញុំបាទសូមតាំងនៅសំណួរតែម្ដងលោកពុយគៀដោយចំណុចទី1គឺបញ្ហាឧបទ្វីបកូរ៉េដោយសារតែរឿងកូរ៉េហាក់បីដូចជាថ្មីត្បិតតែយើងស្ដាប់មួយរយៈហាក់ដូចជាស្ងប់ស្ងាត់ក៏ពេលប៉ុន្តែតាមពិតមិនមែនស្ងប់ទេគឺហាក់បីដូចជាកំពុងត្រៀមធ្វើមួយយ៉ាងហើយដំណើរការយ៉ាងម៉េចបាទសូមអរគុណប្រធានបទបញ្ហាឧបទ្វីបកូរ៉េនេះគឺជារឿងមួយដែលកំពុងក្តៅកគុកមែនទែនហើយប្រទេសដែលធំមហាអំណាចធំកំពុងតែពាក់ព័ន្ធជាមួយដែលក្នុងនោះយើងឃើញរួមទាំងតួអង្គសំខាន់គឺកូរ៉េខាងត្បូងកូរ៉េខាងត្បូងបូកជាមួយនឹងជប៉ុនប្រទេសចិនហើយនិងសហរដ្ឋអាមេរិកឥឡូវនេះកំពុងតែឆ្លើយឆ្លងរកគ្នាដូចអាយ៉ៃអញ្ចឹងហើយកូរ៉េខាងជើងនេះមេដឹកនាំលោកគីមចុងអ៊ុនបាទទោះបីជាមេដឹកនាំថ្មីទើបតែឡើងហើយអាយុមែនតើបើគិតទៅជាមេដឹកនាំដែលក្មេងជាងគេបំផុតនៅក្នុងពិភពលោកដោយសារគាត់អាយុទើបតែ29-30ឆ្នាំទេហើយឥឡូវនេះគាត់កំពុងតែបញ្ចេញគឺហៅថាមហិទ្ធិឫទ្ធិសម្បើមដែលខុសពីឪពុករបស់លោកគីមចុងអ៊ីលគឺលោកមិនសូវជាបញ្ចេញគេហៅថាទីសាធារណៈទេលោកមិនសូវចង់ចេញមុខទេប៉ុន្តែកូនចាប់តាំងពីឡើងមកគឺថាចូលចិត្តសម្ដែងដល់មហាជនឲ្យដឹងឲ្យឃើញហើយក្នុងនោះម្ដងម្កាលក៏រំលេចនៅភរិយាដ៏ស្អាតដ៏ល្បីល្បាញរបស់លោកផងដែរហើយឥឡូវនេះគឺសំខាន់គឺលោកបានគម្រាមត្រង់តែម្ដងទៅសហរដ្ឋអាមេរិកដែលពិភពលោកយើងដឹងហើយថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលសាច់ដុំធំមែនទែនហើយគាត់ហ៊ានគម្រាមហើយគាត់ប្រើពាក្យធ្ងន់ណាគាត់ថាគឺជាពេលវេលាដល់ពេលដែលយើងត្រូវជំរះបញ្ជីជាមួយនឹងចក្រពត្តិអាមេរិកតែម្ដងបាទប្រើពាក្យធ្ងន់ច្រើនបាទអញ្ចឹងលេងមមតែម្ដងលោកពុយគៀពាក់ពិនទៅលើរឿងហ្នឹងនៅថ្ងៃនៅដែរមុននឹងលោកអញ្ជើញមកដល់ស៊ីតយ៉ូរំលេចចេញមួយឈុតទៀតហើយដោយលោកគឹមចុនបានលើកឡើងថាលោកត្រៀមអស់ហើយពិសេសគឺមីស៊ីលបានដាក់ចូលក្នុងជើងតម្រអីជាដើមរហូតដល់ប្រទេសចិនជប៉ុនឯណោះមានការប្រកាសអាសន្នផងដែរតែរឿងយ៉ាងម៉េចអាចដាក់ក្តាំងមែនតើរឿងយ៉ាងម៉េចលោកបាទរឿងនេះក៏ដោយសារថារឿងបញ្ហាឧបទ្វីបកូរ៉េនេះគឺជារឿងចាស់មែនតើក៏ប៉ុន្តែសហរដ្ឋអាមេរិកគឺតែងតែចង់តែគៀងគោធ្វើយ៉ាងម៉េចខ្លាចកូរ៉េខាងជើងហ្នឹងគាត់គេហៅថាអភិវឌ្ឍនៅអាវុធនុយក្លេអ៊ែររបស់ខ្លួនអញ្ចឹងទេសហរដ្ឋអាមេរិកហ្នឹងក៏ចេះតែសម្ញែងរឹកដែរហើយប្រហែលថ្ងៃនេះគឺសម្ញែងរឹកដោយសារយកយន្តហោះចម្បាំងទំនើបដែលអាចទម្លាក់គេហៅនុយក្លេអ៊ែរនោះBលេខ2នោះដែលអាចទម្លាក់អាវុធនុយក្លេអ៊ែរបាននោះសម្ញែងនៅខាងលើកូរ៉េខាងត្បូងអញ្ចឹងធ្វើឲ្យកូរ៉េខាងជើងហ្នឹងគឺមួម៉ៅមែនទែនអញ្ចឹងហើយបានឥឡូវនេះកូរ៉េខាងជើងលោកគីមចុងអ៊ុនហ្នឹងក៏បានបញ្ជាក់ប្រាប់ពីជំហររបស់កូរ៉េខាងជើងថានឹងវាយប្រហារសហរដ្ឋអាមេរិកជាពិសេសគឺដែនកោះសំខាន់ដែលយន្តហោះអាមេរិកត្រូវហោះឡើងចេញមកនេះពីព្រោះយន្តហោះនេះមែនតើគឺត្រូវហោះចេញពីកោះមួយចំនួនដូចជាកោះនៅហ្គាមកោះអីហ្នឹងឯងខាងហាវ៉ៃហ្នឹងហើយគាត់មកចាក់សាំងនៅតាមផ្លូវហើយបានបង្ហោះមកដល់ឧបទ្វីបកូរ៉េនេះអញ្ចឹងហើយធ្វើឲ្យកូរ៉េខាងជើងកំពុងត្រៀមសម្បើមណាហើយយើងដឹងថាទ័ពនៅកូរ៉េខាងជើងគឺជាចំនួនជាប្រទេសមួយដែលមានទ័ពច្រើនក្នុងចំណោមប្រទេសពិភពលោកគឺសម្បើមចង់និយាយថាប្រជាជនរបស់គាត់24-25លានអ្នកទេក៏ប៉ុន្តែគាត់មានទ័ពរហូតដល់ទៅ1លានអ្នកជាងសុទ្ធតែទ័ពតែម្ដងអញ្ចឹងធ្វើឲ្យពិភពលោកមានការឆ្ងល់សម្បើមដែរហើយក្នុងនោះយើងដឹងថាគាត់មានរថក្រោះក៏មិនតិចដែររថក្រោះរហូតដល់ទៅ4200គ្រឿងហើយចំណែកដែលយន្តហោះចម្បាំងគេហៅ jet នោះ fighter jet ហ្នឹងមានប្រហែលជា820ហើយដូច្នេះគេឆ្ងល់ថាប្រទេសគាត់ក្រទេបើគិតពីរឿងប្រទេសប្រជាជនគឺក្រមែនតើហេតុអ្វីបានគាត់ចំណាយថវិកាសម្បើមផ្នែកយោធានេះអញ្ចឹងនេះគឺជាមហិច្ឆតាមួយដែលគាត់ត្រូវតែការពារប្រទេសគាត់ដែលកុម្មុយនីសប្លុកដែលត្រូវបានគេហុំព័ទ្ធយូរហើយ
ចឹងប៉ុន្តែគេថាបើសិនជាវាយមែនតើគេគិតថាវាយមែនតើសង្ស័យថាកូរ៉េខាងជើងនឹងគ្មានលទ្ធភាពទិញសាំងចាក់ផងអានេះគឺជាការបារម្ភបាទដោយសារឧបករណ៍វាច្រើនពេកអត់មានលុយទីបាទហើយបញ្ហាទី2គឺថាបើទោះបីជាកូរ៉េខាងជើងគាត់មានលទ្ធភាពឃើញថាគេថាអភិវឌ្ឍនៅមីស៊ីលរបស់ខ្លួនឬមួយក៏នុយក្លេអ៊ែរក៏ប៉ុន្តែយើងឃើញថាសម្ភារៈពេលខ្លះទៅដូចជាទូកូនក្មេងទូហ្គេមអីលេងអីចឹងមិនបាទរឿងនេះគឺគេថាមើលទៅដូចជាមិនសូវទំនងសោះលើកលែងតែសម្ភារៈមួយចំនួនមើលទៅដូចទំនងក៏ប៉ុន្តែសម្ភារៈខ្លះទៀតដែលថ្មីនេះជាពិសេសគឺម្សិលមិញមួយថ្ងៃនេះគឺលោកគីមជុនអ៊ុនហ្នឹងគាត់ទៅមើលដើម្បីបញ្ជាហ្នឹងឃើញទូនេះគឺថាមិនសំណំសោះដែលមើលទៅដូចជារបៀបជាក្មេងលេងណាបាទជាកុំព្យូទ័ររបស់ខាងយោធាទៅផងមកឃើញគេដាក់ហ្នឹងពាក់ព័ន្ធរឿងហ្នឹងតាមការរំពឹងទុករបស់លោកផ្ទាល់ដោយសារតែលោកធ្លាប់ធ្វើកិច្ចការនឹងច្រើនពិសេសនៅក្នុងតំបន់អូទ្វីបកូរ៉េរំវងជប៉ុនកូរ៉េជាដើមអញ្ចឹងតម្លៃជប៉ុនមិនចាំបាច់ប្រកាសអាសន្នជាបន្ទាន់ហើយបាទជប៉ុនជាទូទៅគាត់ធ្លាប់បាក់ស្បាតម្ដងការពីសង្គ្រាមលោកលើកទី2ដូច្នេះទៅគឺជានិច្ចកាលមានរឿងអ្វីមួយគឺគាត់ភ័យគាត់ខ្លាចអាដានចាស់មកវិញអញ្ចឹងគឺគាត់មានការប្រុងប្រយ័ត្នប្រយែងមែនទែនប៉ុន្តែបើយើងគិតពីរឿងសម្ភារៈទំនើបគឺកូរ៉េខាងជើងមិនអាចប្រៀបបានទេជាមួយជប៉ុនសូម្បីតែចិនហ្នឹងក៏មិនអាចប្រៀបបានដែរប៉ុន្តែគ្រាន់ថាគាត់អាចចាញ់អំពីចំនួនហើយភាពដែលគេហៅថាភាពដែលគេចាត់ចែងមហិច្ឆតាគឺចិនគាត់ដូចជារៀងកាងបើនិយាយភាសាមួយបែបគាត់កាងសម្បើណាហើយថ្មីនេះឃើញថាសកម្មភាពរបស់ចិនកំពុងតែបន្តជុំវិញតំបន់ចំនួនសង្កែទាំងអស់នៅគេហៅថាសមុទ្រចិនខាងកើតក៏ដូចជាសមុទ្រចិនខាងត្បូងហើយឥឡូវនេះគាត់បានចល័តនាវារបស់គាត់ហ្នឹងមកខាងប្រ៊ុយណេមកខាងម៉ាឡេស៊ីមកខាងហ្វីលីពីននេះហើយធ្វើឲ្យគៀកនៅម៉ាឡេហ្នឹងប្រហែលជាជាប់ប្រមាណ80-90 គីឡូទេហើយនៅប្រ៊ុយណេប្រហែលជា200 គីឡូបាទដូច្នេះធ្វើឲ្យគេវិភាគថាប្រហែលជាចិនគាត់កំពុងចង់គម្រាមថានៅពេលដែលប្រ៊ុយណេធ្វើម្ចាស់ផ្ទះគេវិភាគណាធ្វើជាម្ចាស់ផ្ទះប្រជុំអាស៊ានហ្នឹងគឺថាកុំធ្វើអីផ្ដេសផ្ដាស់គឺខ្ញុំឯនេះទេចិនទេគឺជាអ្នកគ្រប់គ្រងតំបន់នេះទាំងមូលបាទនេះគឺជាការវិភាគមួយបែបខាងលោកខាងលិចគេវិភាគបាទនេះជាសញ្ញាបង្ហាញឃើញអញ្ចឹងហ្នឹងបាទនេះដោយសារគេឃើញថាចិនគាត់បានប្រើមហិច្ឆតារបស់គាត់ហ្នឹងរបៀបថាការចល័តទ័ពរបស់គាត់ហ្នឹងគឺគាត់ចង់បង្ហាញថាប្រជាជនរបស់គាត់កុំបារម្ភយើងជាប្រទេសដែលខ្លាំងសេដ្ឋកិច្ចកំពុងតែរីកលូតលាស់វ៉ាជប៉ុនហើយមហិច្ឆតារបស់គាត់ក្នុងរយៈពេល10ឆ្នាំក្នុងអំឡុងពេលនៃប្រធានាធិបតីស៊ីជីនពីងកាន់អំណាចនេះចង់វ៉ាសហរដ្ឋអាមេរិកទៀតដើម្បីយកលេខ1តែម្ដងប៉ុន្តែគ្រាន់ថាលទ្ធភាពជាក់ស្ដែងយកបានជារឿងផ្សេងប៉ុន្តែជាមហិច្ឆតាក្នុងនេះខ្ញុំនៅចាំលោកសម្ផស្សខ្ញុំនៅចាំនៅក្នុងគេហៅរជ្ជកាលហានរឿងភាពយន្តរបស់ចិនណាបាទយ៉ាងម៉េចដែរបាទកាលពីប្រហែលជាប់2000ឆ្នាំមុនរជ្ជកាលហានហ្នឹងគឺកាលនោះមានគេហៅព្រះមហាក្សត្របាទព្រះមហាក្សត្រហ្នឹងបាននិយាយប្រើពាក្យមួយជិះនៅលើរទេះរបស់ខ្លួនហ្នឹងហើយបាននិយាយទៅមេទ័ពថាអ្វីទាំងអស់ដែលស្ថិតនៅក្នុងដែនដីរបស់យើងគឺជាការគ្រប់គ្រងរបស់ព្រះរាជាផ្ទុយទៅវិញអ្វីដែលហួសពីដែនដីរបស់យើងគឺជាសមត្ថកិច្ចគឺជារបស់មេទ័ពហើយអញ្ចឹងមានន័យថាមេទ័ពគឺមានកាតព្វកិច្ចដើម្បីឈានឆ្ពោះហួសព្រំដែនរបស់យើងទៅទៀតនេះគឺជាទ្រឹស្ដីមួយចិនប៉ុន្តែយើងមិនដឹងថាតើដល់យុគសម័យនេះគាត់ចង់បន្តធ្វើតាមអ្វីដែលភាពយន្តចិនសម័យរជ្ជកាលហានដែរទេប៉ុន្តែបើយើងមើលជាក់ស្ដែងបច្ចុប្បន្ននេះចិនមែនតែនទៅក៏គាត់មិនចំណេញដែរធ្វើសង្គ្រាមហើយប្រទេសជាទូទៅភាគច្រើនក៏គេមិនចង់ធ្វើសង្គ្រាមដែរពីព្រោះវាមិនចំណេញវាខាតក៏ប៉ុន្តែដើម្បីគេហៅថាជាតិនិយមថ្នាក់ដឹកនាំលោកត្រូវតែបង្ហាញពីមហិទ្ធិឫទ្ធិពីការការពារអំណាចឥទ្ធិពលរបស់ប្រទេសខ្លួនដើម្បីពង្រីកនៅឥទ្ធិពលរបស់ខ្លួនហើយនឹងការពារដែនបូរណភាពទឹកដីនេះគឺជាចំណុចរសើបនៃមេដឹកនាំទាំងអស់ក្នុងពិភពលោកដែលខ្លាចមានការបាត់បង់ទៅគឺធ្វើឲ្យប្រជាប្រិយភាពរបស់ខ្លួននឹងធ្លាក់បាទទេគាត់នេះដូចជាមិនសូវមានសត្រូវប៉ុន្តែក៏មិនសូវមានអ្នកចូលចិត្តដែរបាទជារួមយើងដឹងថាក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះចិនគាត់រៀងស្ងប់ស្ងាត់ដែរមែនតើបើយើងប្រហែលទសវត្សរ៍នេះគាត់ស្ងប់ស្ងាត់គឺគាត់ខំពង្រីកខ្លួនតែផ្នែកសេដ្ឋកិច្ចទេប៉ុន្តែទើបតែប្រហែលឆ្នាំចុងក្រោយនេះទេមែនតើគឺគាត់ចាប់ផ្ដើមពេលដែលសេដ្ឋកិច្ចគាត់ឡើងហើយគឺគាត់ចាប់ផ្ដើមពង្រីកនៅឥទ្ធិពលយោធាតែម្ដងហើយឥឡូវនេះនៅពេលដែលលោកស៊ីជីនពីងគាត់ឡើងកាន់អំណាចភ្លាមគឺចរន្តរបស់គាត់ឃើញថាសហរដ្ឋអាមេរិកចាប់ដៃជាមួយជប៉ុនចាប់ដៃជាមួយនឹងកូរ៉េខាងត្បូងហើយនឹងជាមួយវៀតណាមជាមួយមួយចំនួនទៀតដូច្នេះចិនក៏គាត់បានព្យាយាមចាប់ដៃជាមួយរុស្ស៊ីអញ្ចឹងហើយពេលដែលគាត់ជាប់ឆ្នោតភ្លាមគឺដំណើរទស្សនកិច្ចក្រៅប្រទេសដំបូងគឺគាត់ចាប់ទៅប្រទេសរុស្ស៊ីតែម្ដងដើម្បីចាប់យកមកទប់ជាមួយសហរដ្ឋអាមេរិកនេះគឺជាចំណុចយើងមើលអាការទូតរបស់ចិនហើយផ្ទុយទៅវិញបើយើងមើលជប៉ុននៅពេលដែលលោកអាបេជាប់ឆ្នោតគឺគាត់ទៅ
សហរដ្ឋអាមេរិកមុនគេទៅជួបលោកបារ៉ាក់អូបាម៉ាលោកស្រីប៉ាកងហេនៃកូរ៉េខាងត្បូងលោកស្រីក៏នឹងធ្វើដំណើរលើកទី1ទៅក្រៅប្រទេសគឺទៅសហរដ្ឋអាមេរិកដែរនេះគឺជាចរន្តយើងមើលការពឹងពាក់គ្នាទៅវិញទៅមកសុទ្ធតែស្វះស្វែងរកសម្ព័ន្ធមិត្តសំខាន់ៗរៀងៗខ្លួនបាទពាក់ព័ន្ធរឿងនេះខ្ញុំចង់ត្រឡប់ទៅក្រោយលោកពីគាពាក់ព័ន្ធរឿងបញ្ហាសមុទ្រចិនខាងត្បូងដោយសារតែកាលពីប្រហែលខែមុននោះប្រទេសហ្វីលីពីននឹងកំញើញចិនមួយសាយចង់នាំរឿងសមុទ្រចិនហ្នឹងទៅ ICJ ទៅតុលាការអន្តរជាតិប៉ុន្តែចិនខ្ទាស់អញ្ចឹងមូលហេតុបានចេះខ្ទាស់គ្នារហូតរឿងយ៉ាងម៉េចបាទរឿងហ្នឹងខ្ញុំចង់បញ្ជាក់អញ្ចេះតិចតាមពិតហ្វីលីពីនគាត់បានប្តឹងទៅហើយថ្មីនេះបានប្តឹងហើយប៉ុន្តែមិនមែនទៅតុលាការទីក្រុងឡាអេទេតុលាការទីក្រុងឡាអេជាទូទៅគេដោះស្រាយតែបញ្ហាចំនួនដែនគោកអញ្ចឹងគេមានគេហៅថាតុលាការអន្តរជាតិដើម្បីដោះស្រាយច្បាប់សមុទ្រមួយទៀតគេហៅ ITLOS គឺនៅប្រទេសអាល្លឺម៉ង់ដែលតុលាការហ្នឹងនៅប្រទេសអាល្លឺម៉ង់គឺនៅទីក្រុងHamburg ហ្នឹងគឺជាទីក្រុងមួយចាស់ដែលពីមុនមកមាននាវាឆ្លងកាត់ច្រើនណាស់ពីសម័យដើមមកហើយទីក្រុងហ្នឹងហើយដែលប្រវត្តិដើមនៃ hamburger កើតឡើងហ្នឹង Hamburg ហ្នឹងគឺ hamburger ហ្នឹងឯងខ្ញុំក៏ធ្លាប់បានទៅដល់ទីក្រុងនោះភ្ជាប់ឈ្មោះមកបាទភ្ជាប់ឈ្មោះគឺ hamburger ហ្នឹងឯងដែលគេធ្លាប់ដំណើរសាច់រឿងហ្នឹងឯងបាទចឹងទេយើងឃើញថាដំណើរដើមទងហ្វីលីពីននៅតែខំព្យាយាម challenge ជាមួយនឹងចិនក៏ប៉ុន្តែគាត់មើលទៅក៏គាត់មិនមានសាច់ដុំគ្រប់ដើម្បីតតាំងជាមួយចិនដែរនេះគឺជាបញ្ហាមួយហើយអញ្ចឹងហើយបានគាត់ចេះតែគៀងគោអាស៊ានយើងនឹងឲ្យជួយជាកម្លាំងដើម្បីតតាំងជាមួយចិនបាទចុះដល់ឡែកអ្នកនៅក្បែរខាងយើងនេះវិញដូចស្ងប់ស្ងាត់មែនបាទក្នុងរយៈពេលនេះវៀតណាមឃើញគាត់រៀងស្ងាត់ដោយសារថាឥឡូវនេះគាត់អគ្គលេខាធិការគឺជនជាតិវៀតណាមអគ្គលេខាធិការអាស៊ានដូច្នេះប្រហែលជាគាត់ត្រូវដូរយុទ្ធសាស្ត្របន្តិចដើម្បីដោយសារថាអាស៊ានធ្វើការជាមួយចិនអញ្ចឹងបើសិនជាវៀតណាមគាត់ជាអគ្គលេខាធិការជាតួអង្គសំខាន់ដើម្បីភ្ជាប់ការងារជាអចិន្ត្រៃយ៍នោះគាត់តតាំងឆុងឆាងគឺជាការខូចប្រយោជន៍ទៅវិញទេអញ្ចឹងហើយបានឲ្យហ្វីលីពីនដែលកំពុងមានបញ្ហាគាត់នៅបន្តបញ្ហានេះប៉ុន្តែត្រង់ចំណុចនេះក៏ហ្វីលីពីនដែលគាត់ហ៊ានតតាំងក៏គាត់អាងសហរដ្ឋអាមេរិកដែរអាងសហរដ្ឋអាមេរិកថាគាត់នៅពីក្រោយប៉ុន្តែយើងមើលចុងក្រោយនេះសហរដ្ឋអាមេរិកហាក់ដូចជាគាត់ហត់ទឹកសម្លឹងការបើយើងមើលនិយាយភាសាខ្មែរយើងណាហត់ទឹកសម្លឹងការប៉ុន្តែបើនិយាយចុងក្រោយនេះមិនមែនត្រឹមតែហត់ទឹកសម្លឹងការឯងគាត់រហូតដល់ហត់ការឲ្យសម្លឹងទឹកទៅទៀតនេះសហរដ្ឋអាមេរិកអញ្ចឹងហ្វីលីពីនមានការខកចិត្តសម្បើមនៅពេលដែលសហរដ្ឋអាមេរិកហាក់ដូចជាអត់បានជួយអីដុំកំភួនសោះប៉ុន្តែសហរដ្ឋអាមេរិកគឺចាប់អារម្មណ៍ពីរឿងបញ្ហាប្រទេសជប៉ុនហើយនិងកូរ៉េខាងត្បូងដោយសារប្រទេសពីរនោះសម្ព័ន្ធមិត្តហើយគេមានជាងហ្វីលីពីនផ្ទុយទៅវិញហ្វីលីពីននឹងត្រូវការពឹងពាក់ដោយសារថាខ្លួនក្រដែរมันមានសមត្ថភាពតែជប៉ុនហើយនៅកូរ៉េគេមានស្លឹកបៀមានអ្វីដែលត្រូវដោះដូរជាមួយអញ្ចឹងសាច់រឿងវាខុសគ្នាបាទពាក់ព័ន្ធនឹងផលប្រយោជន៍តាមទស្សនៈផ្ទាល់របស់លោកដោយសារលោកយល់ច្រើនពីបញ្ហាហ្នឹងថាតើចិនអាចខ្ទាស់មានន័យថាអាចបញ្ចប់ត្រឹមលក្ខណៈទ្វេភាគីដែរឬទេទៅមុខទៀតជារួមគឺចិនគាត់តែងតែនិយាយហើយនិយាយទៀតគាត់ថាបញ្ហានេះគឺសូមឲ្យដោះស្រាយទ្វេភាគីបាទប៉ុន្តែយើងដឹងហើយថាប្រទេសធំគេជាចង់ដោះស្រាយតាមទ្វេភាគីប៉ុន្តែប្រទេសតូចគាត់ដឹងថាដោះស្រាយទ្វេភាគីវាអត់កើតពីព្រោះកម្លាំងវាមិនគ្រប់1គីឡូ80 1គីឡូ50គីឡូដូច្នេះជារឿងបញ្ហាអញ្ចឹងរឿងបញ្ហាសមុទ្រចិនខាងត្បូងនេះគឺមិនងាយដោះស្រាយទេយើងមើលទៅអត់ងាយទេហើយហ្វីលីពីនគាត់ប្តឹងទៅមិនដឹងថាលទ្ធភាពគាត់យ៉ាងម៉េចនៅពេលដែលចិនគាត់ជាប្រទេសមហាអំណាចហើយជាសមាជិកអចិន្ត្រៃយ៍របស់អង្គការសហជីវជាតិទៅទៀតនេះគឺជាបញ្ហាដែលមិនមែនជារឿងតូចតាចនៅក្នុងតំបន់នេះបាទចុះនៅឆ្នាំនេះដែលប្រុយណេធ្វើជាប្រធានអាស៊ានតើរំពឹងថាប្រធានបទដ៏ក្តៅគគុកអាចនឹងលើកយកមកជជែកប្រុយណេគាត់កិច្ចតែម្ដងដោយសារថាគាត់គ្មានប្រយោជន៍អីដើម្បីតតាំងដោះស្រាយបញ្ហានេះហើយប្រទេសគាត់គឺប្រទេសសន្សំសុខប្រទេសគាត់ប្រទេសតូចធនធានមនុស្សក៏ខ្វះខាតបើសូម្បីតែរៀបចំបញ្ហាអាស៊ានហ្នឹងក៏មានខ្វះខាតហើយប្រទេសគាត់ប្រទេសអ្នកមានទៅទៀតអត់មានបញ្ហាដូច្នេះគាត់អត់ខ្វល់អីជាមួយពីរឿងបញ្ហាសមុទ្រចិនខាងត្បូងនោះទេបើទោះបីជាដែនសមុទ្ររបស់គាត់នឹងមានជាប់ពាក់ព័ន្ធឆ្លោះជាមួយនឹងចិនក៏ដោយអញ្ចឹងប្រទេសប្រុយណេគឺព្យាយាមគិតតែម្ដងមិនឲ្យបញ្ហាហ្នឹងកើតឡើងស្មុគស្មាញហើយគាត់បានបញ្ជាអញ្ចឹងហើយបានយើងមើលប្រធានបទនៃកិច្ចប្រជុំរបស់គាត់ហ្នឹងរបៀបវរៈរបស់គាត់គឺគាត់ខំបញ្ជារហូតកុំឲ្យប៉ះតែម្ដងបាទដើម្បីរកសេចក្តីសុខបន្តទៀតមិនអញ្ចឹងបាទដល់ឡែកយើងចូលប្រធានបទទី3លោកពុយគាដោយសារតែម៉ោងយើងកាន់រំកិលទៅមុខហើយថាឥឡូវនេះយើងឃើញព័ត៌មានធំឃើញរំលេចចេញបាទនៅជំទាវទី1របស់លោក Xi Jinping គឺលោកស្រី Peng Liyuan អ
chẳng mua là hết ban chưa rủng lịch sầm bám đấy bạn ca pi tầm lang không mấy có mình rủng lịch và tầm tại địa bàn man khai trong góiคือ chỉ rúm đại sa tha cái bànเปรียบเทียบca pi ประเทศเนี่ยทับใดរបស់จันใบมุนยังเคยเนี่ยได้ละใบรวมต่างไม้สิตรงพ่อแมนแทนทั้งใบตัวสวัสดิ์มุนเนาะรวมต่างไม้สิตรงเราดาวฮูชินตาดาวตั้งยางเชมิงคือcái hai tha ជំទាវទី1ភរិយារបស់ប្រធាននាយកដ្ឋានហ្នឹងគឺមិនសូវចេញមុខចេញមាត់ទេប៉ុន្តែដល់ពេលដែលប្រពន្ធរបស់ជំទាវទី1របស់លោកស៊ីជីនពីងឡើងមកនេះគឺចូលចិត្តសម្ដែងសម្លៀកបំពាក់គឺសម្បើមគេចាប់អារម្មណ៍មែនទែនគឺសម្លៀកបំពាក់ដូចប្រពន្ធរបស់លោកបារ៉ាក់អូបាម៉ាអញ្ចឹងយ៉ាងម៉េចលោកសម្លៀកសម្លៀកបំពាក់របស់គាត់គឺគាត់ចូលចិត្តប្រើម៉ាករបស់ចិនតែម្ដងម៉ាកគឺមានហាងពិសេស model ពិសេសរបស់គាត់ហ្នឹងគឺនៅប្រទេសចិនហ្នឹងហើយលោកស្រីដោយសារជាតារាអ្នកចម្រៀងមួយដ៏ល្បីទៅទៀតនៅក្នុងកងទ័ពរបស់ចិនហើយនៅពេលដែលលោកស្រីផេងលីយុនឡើងច្រៀងគឺគាត់ពាក់ផ្កាយ2តែម្ដងបាទពាក់ផ្កាយ2គាត់តំណែងបាទផ្កាយ2នៅស្មាតែម្ដងនេះគឺជារឿងមួយដែលគេចាប់អារម្មណ៍ហើយរូបសម្ផស្សគាត់ស្អាតហើយចាំប៉ុន្តែអាយុគាត់បើប្រៀបធៀបជាមួយនឹងលោកប្រធានាធិបតីស៊ីជីនពីងគឺអាយុខុសគ្នា9ឆ្នាំលោកស្រីទើបតែអាយុ50ហើយលោកស៊ីជីនពីងអាយុ59បាទ59ឆ្នាំហើយកាលពេលសាច់រឿងហ្នឹងគឺលោកស្រីបាននិយាយអំពីប្រវត្តិរបស់គាត់ថាគាត់មែនតែនទៅមិនស្រឡាញ់លោកស៊ីជីនពីងទេនៅពេលដែលលោកស៊ីជីនពីងជាผู้ช่วยខេត្តមួយនៅប្រទេសចិនភាគខាងកើតនោះពីឆ្នាំ1989ហើយពេលនោះគឺលោកស្រីគាត់ថាលោកស៊ីជីនពីងហ្នឹងបានមកញ៉ោះគាត់បានមកញ៉ោះគាត់ហើយបានលួងលោមគាត់ហើយគាត់មិនស្រឡាញ់ដោយសារគាត់ថាមើលទៅលោកស៊ីជីនពីងហ្នឹងដូចជាមនុស្សស្រែអ្នកស្រែដូចជាស្រែណាមើលទៅហើយចាស់មែនទេប៉ុន្តែលោកស៊ីជីនពីងគាត់មានទេពកោសល្យថ្មីមាត់នៅក្នុងគេហៅថាលួងលោមលោកស្រីជំទាវទី1តាមរយៈប្រើពាក្យបច្ចេកទេសរបស់គាត់សួរលោកស្រីថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យច្រៀងពីរោះតើលោកស្រីមានលក្ខណៈពិសេសយ៉ាងម៉េចដើម្បីច្រៀងឲ្យពីរោះអញ្ចឹងលោកស្រីហ្នឹងក៏ចាប់អារម្មណ៍តាំងពីពេលនោះមកថាលោកស៊ីជីនពីងគឺជាមនុស្សមិនធម្មតាដែលថ្មីមាត់ការដែលគាត់និយាយមកហើយនឹងការសួររបស់គាត់គួរឲ្យជាទីចាប់អារម្មណ៍ហើយគឺជាមនុស្សដែលមានប្រាជ្ញាឆ្លាតអញ្ចឹងក្រោយមកក៏លោកស្រីបាក់ទៅលើលោកស៊ីជីនពីងហើយក្រោយមកក៏រៀបការលោកស៊ីជីនពីងមែនតើគឺជាពោះម៉ាយទេគាត់ធ្លាប់មានប្រពន្ធម្ដងហើយដែលប្រពន្ធមុនរបស់គាត់ជាកូនរបស់អតីតគេហៅថាទូតអ្នកការទូតប្រចាំនៅប្រទេសអង់គ្លេសនេះគឺជាសាច់រឿងហើយលោកស៊ីជីនពីងនេះជាតួអង្គមួយដែលត្រូវបានគេមើលលេចធ្លោដែរហើយដំបូងឡើយគេថាមើលទៅគាត់ដូចជាមានការស្ងប់ស្ងាត់ទេល្អទេមិនជាបង្កបញ្ហាប៉ុន្តែបន្ទាប់ពីគាត់ឡើងមកដូចជាបញ្ហាតម្លើងសាច់ដុំផ្នែកយោធាមិនធម្មតារួមជាមួយនឹងរដ្ឋមន្ត្រីការបរទេសដែលធ្លាប់ធ្វើទូតនៅប្រទេសជប៉ុន7ឆ្នាំដែលគេសង្ឃឹមថាតំណែងជាមួយជប៉ុនល្អប៉ុន្តែបន្ទាប់ពីឡើងមកគឺក្រុមរបស់គាត់នេះហាក់ដូចជាកំពុងតែក្តៅកគុកជាមួយជប៉ុនតែម្ដងអញ្ចឹងសិតតែរឿងដែលនឹកស្មានម្ដងបាទតាមលោកពុយគៀមានប្រសាសន៍ខាងដើមពីប្រវត្តិរបស់លោកស្រីផេងលីយុនអំបញ្ញឃើញថាអ្វីដែលលេចធ្លោគឺសម្លៀកបំពាក់ហើយនឹងទេពកោសល្យរបស់លោកស្រីតើលោកស្រីមានអ្វីដែលជាភាពអស្ចារ្យទេក្នុងនាមជាស្ត្រីបាទស្ត្រីខ្ញុំយើងឃើញថាទី1បញ្ហារូបសម្ផស្សបាទសំខាន់គឺរូបសម្ផស្សដែរដោយសារលោកស្រីគឺថារៀងចលឹងណាបាទហើយសម្លេងពីរោះពីព្រោះប្រជាជនចិនរាប់រយលានអ្នកដែលបានស្គាល់លោកស្រីតាមរយៈការច្រៀងចម្រៀងបដិវត្តចម្រៀងផ្នែកយោធាមនោគមវិជ្ជាលោកស្រីនឹងបានឡើងច្រៀងហើយសម្លៀកបំពាក់គឺថាប្រើម៉ូដគឺមិនប្រើម៉ូដបរទេសទេប្រើម៉ូដគឺមកពីចិនតែម្ដងគឺម៉ូដរបស់ចិនតែម្ដងហើយក្រៅពីនេះលោកស្រីគឺបង្ហាញអាកប្បកិរិយាដែលដើរទន្ទឹមគ្នាធ្វើដំណើរទៅក្រៅប្រទេសលេចធ្លោតែម្ដងដោយសារថាចរន្តពិភពលោកបច្ចុប្បន្នគេហាក់ដូចជាឲ្យតម្លៃទៅលើគេហៅថាជំទាវទី1អញ្ចឹងហើយបានថ្នាក់ដឹកនាំនៅក្នុងពិភពលោកនេះដូចជាលោកបារ៉ាក់អូបាម៉ាក៏បានលោកស្រីមីសែលនឹងជួយយោងសម្បើមណាហើយលោកស៊ីជីនពីងនឹងក៏គេបាននិយាយដូចគ្នាថាបានប្រពន្ធជួយយោងដែរដែលគាត់បានសម្លេងប្រជាប្រិយនេះគឺសិតតែជារឿងមួយដែលពិភពលោកបានប្រែប្រួលដូច្នេះត្រង់ចំណុចនេះខ្ញុំឃើញថាតួនាទីស្ត្រីមិនបាច់លើបញ្ហា gender ប្រមាណទេឃើញថាគេលើកតម្កើងតែម្ដងនៅពេលដែលយើងស្លៀកពាក់ស្អាតបាតរូបសម្ផស្សហើយយើងឆ្លាតយើងអីសម្ដែងអាកប្បកិរិយានៅក្នុងសង្គមដែលគេគោរពគឺថាយើងមាន gender គឺថាគេគោរពតែម្ដងនេះគឺជាការលើកទឹកចិត្តសម្បើមសម្រាប់នារីបាទនេះជាសញ្ញាបង្ហាញឲ្យឃើញថាតួនាទីរបស់ស្ត្រីកាន់តែមានឥទ្ធិពលកាន់តែខ្លាំងហើយក្នុងការរួមចំណែកជួយអភិវឌ្ឍនៅក្នុងប្រជាជាតិសាច់រឿងនេះយើងដឹងថានៅក្នុងប្រវត្តិនៃប្រវត្តិសាស្ត្រនៅក្នុងពិភពលោកយើងនេះមានច្រើនហើយយើងច្រើនដូចជាលោកស្រី Margaret Thatcher គេហៅកណ្ដាប់ដែកនោះនៅប្រទេសអង់គ្លេស
ហើយក្រៅមកទៀតលោកស្រី Markel នេះរបស់អាល្លឺម៉ង់សតែស្ត្រីជើងខ្លាំងហើយយើងដឹងថានៅក្នុងតំបន់អាស៊ានយើងនេះក៏មានស្ត្រីខ្លាយទៅជាប្រធានាធិបតីខ្លាយជានាយករដ្ឋមន្ត្រីដែរដូច្នេះជារឿងធម្មតាដែលចរន្តពិភពលោកបានលើកដំកើងនារីសម្បើមណាបច្ចុប្បន្ននេះបាទលោកពុយគៀរសារទៅពេលយើងកាន់តែខែសប្រហែលជាម៉ាននាទីកន្លះទៀតខ្ញុំចង់លើករំលេចជាចុងក្រោយដោយសារតែការរំលេចចេញនៅប្រវត្តិនិងសាវតារបស់លោកស្រីជំទាវទី1ដដែលស្រាប់តែមានលេចចេញនៅក្រមសិទ្ធិមនុស្សពិសេសគឺខាងទីបេបាទរិះគន់ថាការរំលេចមិនមែនទេគ្រាន់តែជាការប្រមូលក្នុងជួបអីចេះចោះអញ្ចឹងសួរថាតើមូលហេតុអ្វីតើលោកស្រីមានពាក់ព័ន្ធในខ្លះកាលឆ្នាំ84រឿងនេះដោយសារមានការធ្វើបដិវត្តធម្មតាយើងដឹងហើយទីបេគាត់មានចលនាមួយចង់សុំឯករាជ្យហើយចេះតែឆ្លោះហើយរហូតដល់ពេលនេះគឺជារឿងចម្លែកណាស់ដែលប្រជាជនទីបេតែងតែដុតខ្លួននៅក្នុងពិភពលោកគេផ្អើលពីរឿងថាប្រជាជនទីបេនេះគឺគាត់ហ៊ានតែម្ដងដុតខ្លួនដើម្បីសុំឯករាជ្យប៉ុន្តែរឿងនេះត្រូវបានគៀបសង្កត់ពីប្រទេសចិនហើយលោកស្រីពេញលីយួននេះគឺជាតួអង្គមួយដែលច្រៀងចម្រៀងបដិវត្តដើម្បីគេហៅថាលក្ខណៈបណ្ដុះនៅជាតិនិយមនៃមហិទ្ធិឫទ្ធិរបស់ប្រទេសចិនអាណាចក្ររបស់ចិនអញ្ចឹងហើយបានធ្វើឲ្យប្រជាជនទីបេមួយចំនួនមិនសប្បាយចិត្តជាមួយនឹងលោកស្រីទេនេះដោយសារបញ្ហាបាទអញ្ចឹងរឿងនេះជារឿងនៅពីក្រោយដែលនាំឲ្យក្រុមនេះមិនសប្បាយចិត្តអញ្ចឹងប៉ុន្តែរឿងតាមពិតលោកសម្ផស្សដោយសារអស់ពេលខ្ញុំក៏មានរឿងច្រើនទៀតតែឥឡូវយើងវាអស់ពេលទៅហើយបើកុំអីហ្នឹងយើងអាចជជែកគ្នារឿងមានច្រើនទៅទៀតហើយបញ្ហានៅកូរ៉េខាងជើងនេះក៏ជារឿងមិនធម្មតាដែលគេកំពុងចាប់អារម្មណ៍បាទនឹងបន្តភាគនៅសប្តាហ៍បន្តទៀតនៅពេលណាមួយដែលអាចបាទសូមអរគុណជានៃកិច្ចការដោយពុយគៀដែលបានចំណាយពេលមានតម្លៃក្នុងការផ្ដល់នូវកិច្ចសម្ភារក៏ដូចជាចំណេះដឹងជុំវិញថ្នាក់តំបន់របស់យើងហើយនឹងបញ្ហាឧបទ្វីបកូរ៉េកំពុងតែក្តៅកគុកដែលមិនទាន់បានចប់នៅឡើយបាទកិច្ចសម្ភាររវាងខ្ញុំបាទប្រាសភ័សជាមួយលោកពុយគៀគណៈនេះឈានចូលដល់ទីបញ្ចប់ដោយសារពេលវេលារបស់យើងមានកំណត់ហើយនៅវគ្គក្រោយលើក្រោយទៀតសន្យានឹងជួបលោកមួយសានទៀតដើម្បីតភាគពីបញ្ហានេះគណៈនេះខ្ញុំបាទទាំងពីររូបសូមអរគុណសូមគោរពលា